远远，我已习惯在往事中藏身。នេះប្រាប់ខ្ញុំម្ដងទៀតមើលតើសិនតែមិនគេចូលចិត្តស្លៀកពាក់ខោប្អូនអីគេចូលចិត្តធ្វើអីហើយញ៉ាំហូបបែបណាខ្លះត្រេនឹងមិនសំខាន់ទេសំខាន់ណាខ្ញុំចង់ដឹងពីកិច្ចការរបស់សិននេះមិនហើយនឹងទម្លាប់របស់គេចាប់ពីថ្ងៃនេះទៅទាំងកិច្ចការខាងក្រៅទាំងកិច្ចការខាងក្នុងខ្ញុំមិនឲ្យខុសគ្នាទេលោកម្ចាស់ថ្មីបាត់តែខ្ញុំឲ្យលោកម្ចាស់តែងខ្លួនធ្វើជាគេមិនតែមិនឲ្យធ្វើដូចទាំងអស់ទេព្រោះជារឿងមិនពេកនេះបាទខ្ញុំឥឡូវនេះជាម្ចាស់ពិភពគុណគ្មានអ្វីដែលថាមិនបានចំពោះខ្ញុំទេនាងយល់ទេអស់ចាណាអស់ចាណាមឹងសិវាទីបញ្ចប់ឯងបានយល់ពីទំនប់លោកម្ចាស់យើងហើយប៉ុន្តែគួរឲ្យស្ដែងឯងប្រហែលជាគ្មានសំណាងនេះទេលោកមេកាស៊ីខ្ញុំឥឡូវនេះមានកំណត់ចង់ធ្វើដូចសិនមិនហើយហើយបានចូលមិនសប្បាយចិត្តអញ្ចឹងឯងគិតមើលវិជាគុណលោកម្ចាស់ខ្លាំងខ្លះអចារ្យរាប់រយឆ្នាំនេះកម្រមានណាចុះឯងវិញឯងពិតជាអន់ខ្លាំងណាស់ទូយ៉ាងណាក៏មិនអាចប្រៀបនឹងលោកម្ចាស់បានដែរត្រូវចំណុចនេះខ្ញុំក៏ដឹងដែរលោកម្ចាស់មិនលោកម្ចាស់និយាយថាក្នុងលោកនេះគ្មានអ្វីដែលសម្រេចមិនបានទេនេះមានមជ្ឈបាយពេលដែលលោកអេសេបង្ហាត់ស្នេហ៍មួយឲ្យលោកម្ចាស់លោកម្ចាស់ក៏រៀនចេះភ្លាមដូច្នេះហើយគាត់យល់ថាលោកម្ចាស់ប្រកាសជារៀងវែងណាតែគាត់បាននិយាយថាគាត់មិនទទួលយកសិទ្ធិទេលើកមុនគឺជារឿងចៃដន្យប៉ុន្មានថ្ងៃនេះខ្ញុំអាចចាប់ចំណុចខ្សែរបស់គាត់អស់ហើយដាប់បងខ្ញុំស្មានថាគាត់ចូលចិត្តពិសាចំណីតែមិនអ្នកស្មានថាគាត់ចូលចិត្តលេងអុកណាពួកយើងចាប់ដានពីចំណុចនេះគាត់ប្រកាសជាបង្រៀននេះមិនកំចាំយីមកទៅរកគាត ណែនាងល្អិតនាងចង់ធ្វើស្អីនឹងលោកអេសៃពីលើកមុនលោកអេសៃបង្ហាត់លោកម្ចាស់ខ្ញុំមិនស្និតឥឡូវបង្ហាត់ថែពីមិនស្និតទៀតដែរមិនបាត់ខ្ញុំមិនបង្ហាត់ទេលើកមុនគឺជារឿងផ្សេងតែលោកម្ចាស់ខ្ញុំធ្វើមហូបដោយផ្ទាល់ដៃជូនលោកពិសាមិនបាត់លោកអេសៃលោកម្ចាស់ខ្ញុំគាត់លេងអបកាយខ្លាំងណាស់ពិតមែនពិតមែនអញ្ចឹងមែនបើខ្ញុំចេះតែគ្រប់មុខចឹងមិនខ្លាចជាមនុស្សមានបញ្ញាទៅហើយលោកអេសៃយកផ្នោះនេះទៅយ៉ាងម៉េចដែរបើគេឈ្នះយើងមកក្តៅយើងបង្ហាត់គេមកក្បាច់យ៉ាងម៉េចល្អណាស់នៅតាមបាត់ហើយយ៉ាងលោកអេសៃមិនក៏លោកធ្វើអញ្ចឹងខ្ញុំសុំបងឥឡូវយើងចង់បានរបស់ពីរយ៉ាងក្នុងពេលតែមួយគ្រាន់តែលេខអុកឈ្នះនឹងមិនគ្រប់គ្រាន់ទេយើងចង់ញ៉ាំហូបមហូបណាដែលឆ្ងាញ់ឆ្ងាញ់ហើយយកឈ្នះយើងទៀតទៅបានយើងបង្ហាត់ក្បាច់គុណធ្វើចាំមិនកើតលោកគេចំណេញពេកហើយគ្មានបញ្ហារៀបចំព្រមទៅចាំមើលមែនហាន់ដល់នេះគាត់ពិតជាខ្លាំងជាងខ្វែងនេះខ្លាំងជាងចាំដល់នេះនៅឆ្ងាច់ហើយសប្បាយចិត្តទៀតខ្លៅខ្ញុំរីកប៉ុនចឹកអីអើយមានម្ហូបទាំង6យ៉ាងជាងស្ងោឆាអាំងបំពងចំហុយសំលោះសេះអញ្ជើញប្រសាទឲ្យសប្បាយចិត្តចុះអត់ចាចាប់ប្រេងដុតភ្លើងអីអ្នកបុយយើងគិតលេងបដៅបដៅទៅណាហើណែលោកម្ចាស់ខ្ញុំជួយមើលផ្លឹកអាលោកម្ចាស់ធ្វើម្ហូបដែរម៉ា
มันสิติดตัวได้ยังไม่จำชมไปจัดถึงเมาแทนเพลิงได้จอดติดไปสลับไปจ้ะมากระลาออกที่ผมมวยได้กระโจมมวยจมเฮียนไอ้ยาอันอัดไอ้จอดได้ตั้งผมมวยกระลาเหม็นนี่ออกจ่าเหม็นอัดฉับเลยมาตั้งแต่เมื่อกระลาออกจ้าลงไอ้ใส่กระดาษตีมวยดาวใส่ดาวใส่กระดาษตีปีดาวตู้กระดาษตีใบดาวใส่กระดาษตีโคตรดาวดำไรกระดาษตีปรามดาวพายดาวพายอมกระดาษตีประมวยดาวใส่ยึดตั้งแต่ก่อนแต่งยึดกล่าวอกยึดคือดาวเขาเขาขี้เนี่ยจะเมื่อไรจะไม่ติดฮะตาจังจอกไอ้ยังไงนี่บ้านในทำไมยังนกบ้านในถ่ายยิงเล็กออกมันจะอักเบิกลาตีมุ้ยจำมันกัดยังไม่ได้นี่ตัวรู้จีฉันเล็กมันกระดาษจำกันกระดาษติดได้นี่ปุ๊บจะประกายไหมเพิ่มสมรสัยเนี่ยปั๊บเราสิ่งไอ้หนิงตาเกิดประกายได้ตีกี่ไม่ใส่เอาชาตีปั๊บเพิ่มหอบดูจุดเข้มตีกระลาตีมุ้ยตีปีตีใบตาใส่มุ้ยจำเห็นตีมาหน่อยเราเว้นเชื่อมต่อไงกลาตีมวยลังพายกลาตีปีลังกระจกกลาตีใบลังเซกลาตีบุญลังพายกลาตีพรำลังเซกลาตีพรำมวยลังกระจกฮ่าฮ่าฮ่าคนเบาเม็ดเป็ดที่คนเบาเม็ดฮ่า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 บ้ากิจิบจิกุนยืมอันทุกตุนเก็บอันปันโอ้ยบ่ผมก็บ่ต้องช่วยจังได้ลูกเอ้ยตุ๊จิខ្ញុំสลับก็บ่อาจធ្វើบ้านได้ខ្ញុំสับจัดจองก็สลับខ្លួនទៅអស់ជាអើអើយលោកអំផងតែជិះជួអែមជាមួយនឹងមនុស្សលុយសែងជីកសាអីយ៉ាអីយ៉ាត្រៃជិះនេះប្រើខ្លាញ់តិចហាន់ក៏មិនធំដាក់ចូលមាត់ប្រកបឆ្ងាញ់ហើយដល់ទូកចំហេតទី8អុកអស់ក្របហើយអូអីយ៉ាไอ้กรอนเบอร์ไอ้ชื่อยืมกระดาษหนึ่งแต่กระดาษเขาก็มันคุ้มแต่ชื่อจึงแต่สร้างหกตีปีได้นี่จะจ้างจิมนี่ชุดผมฟงเราใช้สมจิตสามมือสั่นว้าช่างไงมือแต่จังจุดนี้เต็มตาจังอาขนมสวยอากระตุ้นโอ้ช่างไงนะช่างไงนะกระดาษตีปีจมเฮียนตีประมวยออกงบมวยกันไล ปาฮื้อชาจมุ้ยขัดหน้าบ่ชงันชงันชงันกระดาษที่ใบดอกพามือจมเฮียนออกงอกมวยกันไล่จังทีเลยอ
道理。懂。xong chế lời sách. Wow, miếng sạch món sạch cố sạch trụ sạch bọc bì lấy cho mùi khí nị và có chế mê rô chết ngay nhảy và chung ngay nà các má tì pram đá tơ mốc mối chụp nhìn xong chế mớ hả ọc rò bơi xa lạ bơi China, get home, hope I do. Be a sort of hoi. Last time we come here, see our goal. Aya, come on. Slap, I can't get away. My hope to crack him a pot. We chip on I'm the Chang or Chang. Don't save a rosin book. Oh, hold on. China.ไปปุ๊ดจะใช้ด้วยผักไก่เม้นยังไม่ได้ปีบอกมักดานในจังให้ยังไม่มักดานในจังจังจิตให้ยังฮะช่างเม้นช่างเม้นช่างใช้ให้ออกลบออกพลังได้ทำไมอนาตุกยืนตุกลบนักไรนี่กลุ่มลิฟิมบาดบุ้ยบาดตุกยืนนักไรนี่ไอ้หมายโจรบาดนี่เอ้ยโลกไอ้ไซนี่มันเป็นโลกเล็กออกบัดพเนปุ๋งยึดบัดพเนจำไหนเบียร์เล่นมันถึกใช้มือพองโลกไอ้ไซจำไหนลงมาจากย้อมเล่นออกมันได้จะโลกไอ้ไซนุตีถ้วยม้าปีปุกเก๋บ้านถ้วยโลกวงเวงเติบอายุชนะโลกฮึบ้านจะต้องจ่ายชนะจึงจงยื้อสกัดใจเองต้องเอาเมียประมาณสิ้นใจประมวยก็ได้คือประมวยสิ้นโอ้เลี้ยสนัยเอ้ยนั่นน่ะลงมาปากชมเถอะเอ๋ยื้อบ้านบังหันไอ้ไฮเตอร์ปิ้งกาไรเอ๊ะเนื้อเป๊ะไอ้ทุบหมอบนั้นยังบาดไอ้รุ่ยบาดเฮยดังเจ้าเอ็ดไม่มือมุกได้ยังบาดไอ้หมอนติดโจ้หลบไปจากไหนเอาปานหล่อไหมคือเราสามหกชุ่มชันเต้เต้ขอเฮ้ยมันจังเลยเออจึงเงินจึงอันต่อเลยเอ๊ะกลับไปเลยตะเก่ากลับกลับตะลึงเป็นอ่อนปลากลับจึงเป็นเลือดเชิงกลับปลาได้ครูนักได้ครูรู้ใช้กรอกลังกรอกลังเอ้ยได้ครูนองทิศกลับครูนวิ่งกรอกลังบอลครูนดำดงนักกลับครูนทิศกลับทิศไอ้ยากลับไอ้จังจะติงหงจังสลับเอ้ยเฮ้ยไอ้นั่นลงงวงต่อเลยลงงวงมันทุ่งจังมันกะขมิ้นย้อยไอ้ท่านจังเงินยึดไอ้ใส่เชื่อมสลับเอ้ยไอ้ยาฝังหัดไอ้ทิศอ่อนย้อยได้ยืดเตยช่วยประพันธ์ทักชมซ้ำจินอาหารคุณด้วยสมตุชมจอขัดพินาศออกนี้ด้วยกายบุกการก่อรหัสอย่างนี้ชมทุ่มโดยกอดด้วยยื้อฮัตรับชันทิศก้มบานกอดพ่อมังสิฟ้าพรุ่งนี้ขัดกึ่งบานกับนอตไอ้ย้อยจินนี่ไอ้ขมิ้นสุขมติเฮ้ยยื้อข้อมองวอกกอดเอาไอ้บังฮัตรับจีกุนได้มันเหมือนจะก้างงี้ดีแต่ไอ้ใบจีขมิ้นจัดจังฮัตตะวิ่งไอ้มันไอ้ถ้วยจะมาจับไปพบกุนตีเทพก็สอนมันนู่คือเหมือนตั้งปีกำหนดโลกมาจ่ายยังเกิดมาคือจีเนคลาหันปนท้ายมิ้นเนคลาโดยสัตว์ใช้ให้จังตัวเขามองฮัตยังน่ะก็มันเจ็ดได้ช่วยสิ่งเพื่อได้ยังหรือยังไอ้เต้แต่สุดดับยืนตัวจะไอ้ทั่วอีกก็ได้แต่เราจะสมการอันยับไปยืนนึกน้องไก่พนิจยืนไอ้คิมันไอ้สำคัญตีคือจะสัตว์มุ้ยปนองสมโตโลมิกาซิก้าวได้มาจับไปพบคุณนรูลดันยีปีนินจับปูมกอดเลยไอ้ไปให้จอดโดยลงนี่ยิงจังลบเพิ่มได้ใช้กายมากระบาลได้กับปุ้งบอกกับตุยกุบิกระดับอย่างยอบดับใบเอเกียนนัดบามันจังเตะทั่วไม่บานธรรมจมีกันไอ้จงงบลูกจ้างสำหรับชมนะฮะลูกไว้ชมอ่ะสำหรับชมอ่ะมึงเสือฟ้าไม่ปั้นจะไอ้ทลำทมเลยปนังไห้ลูกนั่นมันโยกเตี้ยเลยนึกไปได้มันโดนยิงดังกำลังครุ่น
ไอ้ไว้ยุชนะสตรีบานไฮเป็นหนุ่มกิเลนคล้ายสตรีกีตีได้ไอ้สบังไอ้จังยุชนะอยู่ลูกไม่กาซีกำเนิดระบบลูกขยมโยลขึ้นจะบักนะตามปิดลูกจังตกช่างปราจียองรวยให้ลูกกันกับตะโกซึนนี่ดับใบกรุบกรุบไปพบก้นแตงมูลแมนเต้ขยมเจ้าทอดเทประบบลูกมาลูกเห็นสำหรับขยมลูกนักคัดไปย้อยแตงอ้อมาลูกเห็นสำหรับขยมแมนลูกนักคล้ายตะจินะสมเทียนเหมือนข้างก้มสึกขึ้นตาบานเพื่อทำมันซ่องตาขยมยิ่งใจเต้มึงสิฟ้าไอ้ในจำสมได้แต่ยังยีปรับไอ้ตีมนุษย์ไม่ฉลาดไปนั่งน้อมตกดักขลุ่นตีกูคลายนะลูกไม่กล้าสิขึ้นปุ๊บจะคลายลูกปนใต้บ่มีกิจจังสำหรับขึ้นลูกมันอัดเอาหน่อยกิจเจ็ดในข้าตาตรายตีนึกเพื่อเดวิลเลยมีประโยชน์อะไรยังนึกสำนักวิจารณ์เนี่ยสไลลูกเมกาเมนกาไอเมนกาไอช้ำเย่มามันบาดเพื่อลับโลตีบ้าเนี่ยสไลตาเนี่ยสไลมันดังตีลูกเมจ่ามุ่งยันนิ่งโดยจมเสือสุรสมันไปเล่าในยี่ตีเกย์ตลับมาไปหนึ่งนี่ปัจจุบันปลุกไหมเมนแต่ฉันต้องท่าลูกมิจ้าปลายปลุลปลุกแต่เรื่องเอาไว้เหยื่อจังลูกนี่ยี่แต่มือกู้โดยสารทำนี่ยี่ได้กู้โดยสารเนี่ยสไลก็มียี่แต่ปะมันเหม็นตีฉันยี่เหม็นนะเรื่องนี้กู้มันตอนปฏิเนี่ยสไลยุบเหม็นนี่ลูกมิจ้าอยู่สองก็สไลหาแต่ชมุนสไลสไลระหดตุลพลือขึ้นมาเจอตีเนี่ยสไลขึ้นมาเย็นนี้กู้จะกลับปิดให้ดูฉันเลยส่งเนี่ยสไลตัวกาลุ่มจำดองเตะแล้วในเย็บปีไอ้ขึ้นสามเยอะตีมิ้งจะปรับลงเอกาซีเต้ปรับกอดท่าปรับกอดท่าหัดไอ้เนี่ยสำลังมามกเข้มจังอ๋ออัดดิเข้มกรันแต่โยธาหลุดใส่ได้จีก้นกระมอมจังไอ้นี่คอยนะเข้มในยี่ก็จะกลับปิดนะอยู่ให้เข้มแรกให้มกหลุดใส่สะอาดไปเป็นนิติมาเนี่ยในยี่จังเตี้ยประหยัดยังไวนะชบให้ชบให้นายเองจังลูกสายฉันจะปรับลงเมกาซื้อทำไมคลานี่จะปรับกอดท่าจะปรับกอดท่าขี้มตกอากาศก่อนมาดองตีนิ่งใส่ใส่นึงไปยัดขี้มเตี้ยหมอนนิ่งนะลูกใส่สำไรลูกใส่ตกจนลงมาจ้าเจ้า
អ្នកស្រីយល់ព្រមហើយយើងគួរតែធ្វើការឆាប់ឆាប់ទៅធ្វើការអីអ្នកចង់និយាយពីស្អីនឹង5ឆ្នាំហើយលោកម្ចាស់មិនដែលរួមដំណេកជាមួយលោកស្រីតែលើកនេះជាលើកទី1បានជួបគ្នាដូចជាយប់ផ្សំដំណេកអញ្ចឹងស្វែងចឹងល្អទេលោកតាឯក៏មានកំណត់ដែរបាសណាអាយ៉ាត្រូវតែអញ្ចឹងហើយសីសៀនបងកុំនឹកគិតអីទេមកមកមកសុំជិះលុបពេលឡើងថ្ងៃនេះខ្ញុំប៉ាអ្នកទាំងពីរសុំអរគុណអញ្ជើញគេធ្វើស្អីអញ្ចឹងនេះមកនេះមកមានអីយប់នេះខ្ញុំជិះលុបម្ចាស់ទី3ឯតើអបអររឿងមួយលោកកំភ្លេចតែសោះណាអងប្រសិនណាយប់នេះខ្ញុំទំនេរស្រាប់ផងមកមកមកយើងនំគ្នាផឹកអំពេពីទៀតតើអ្នកទាំងពីររូបរាងស្អាតដូចគ្នាពិតជាសមគ្នាមែនមកណែលោកសិនលោកកុំនិយាយតែផ្ដាស់ណាប្រយ័ត្នចាំដាក់តាមពលទៀតចង់ទីអេអីយ៉ាខ្ញុំធ្វើម៉េចហ៊ាននិយាយប្រៀបដាស់នៅចំពោះមុខនាងទៀតព្រោះអីពួកយើងនៅចាំចាំងគ្នាត្រូវរាប់អានគ្នាឲ្យជិតស្និទ្ធមែនទេហ៎ហ៎គេគាត់ចង់តែកតងខ្ញុំមែនទេហ៎អឺរឿងនេះគឺអឺរឿងនេះគឺចេះណែនេះជាបំណងអស់លោកម្ចាស់សុនអឺហ៎កុំមិនចេះខុសហ៎លោកឯងស្មានតែខ្ញុំជាសេះតតទៅតតមកសេះចិត្តណាអាកុំព្រេះកុំព្រេះកុំពិតជាមិនទេខ្មាំងមែនលោកចាស់សុនសុភ័យទោះលោកចង់ជួយខ្ញុំតែបាច់ជួយការទៅវិញសុភ័យទោះអាយ៉ាអភ័យទោះស្អីមកមកអង្គុយចុះផឹកទៀតចាប់បានទៅមកលើពេលណាអមកមកអេចាំហូបទៅយំស្អីដែរអ្នកដែលគួរយំនោះគឺខ្ញុំម្នាក់វិញទេអ្នកនឹងថាថាចាញ់ទៅអ្នកនឹងថាដល់ចេតនាទេសុំកុំប្រកាន់ខ្ញុំអីសិញឯមិញឲ្យលោកធ្វើអញ្ចឹងមែនទេតាមពិតមិនមែនទេសិញឯមិញខ្ញុំបាច់ខាត់មិនអត់អរគេទេខ្ញុំមិនធ្វើឲ្យគេសាប់រដីកັບគ្មានអ្នកនេះខាងមកគនេះចាំបាច់ធ្វើអញ្ចឹងក្នុងលោកនេះប្រុសស្អាតមានកកោកហាត់ឯងក៏ជ្រើសរើសតែល្បងសិម្នាក់អញ្ចឹងកាពិតគេជាស្អីគឺជាផ្ការុយរយនឹងយល់ទេល្បងស៊ីនគេជាផ្ការុយរយចាំល្បងជាស្អីទៅគេមានជំងឺចំខ្លួនមែនទេអាយ៉ាស្លាប់ហើយដល់ពេលនេះហើយនៅនិយាយកាន់ចិត្តរបស់សិននោះទៀតនាងស្មាត់តែគាត់សុកចិត្តស្លាប់ដោយសារនាងអីណៃមើលស្អីនឹងខ្ញុំយល់ថានាងស្អាតតាមពិតមកចង់បានចិត្តបរិសុទ្ធម្នាក់មិនជាការបបាក់ទេនេះនេះស្រាប់តាមខ្ញុំណានេះតាមពិតប្រប្រងគឺថោកទិសសម្បំណានេះកាន់តែទៅរកគេកាន់តែបានចិត្តបើថ្ងៃណាមួយនេះបានជប់គេហើយនេះធ្វើជាមើលរបស់គេទៅរួចហើយដកដង្ហើមធំមួយហេះអីយ៉ាខ្ញុំហ៊ានធានាថាគេមុខជាវិញវាន់ដោយសារនេះមិនខាននេះជឿទេប៉ិតមែនទេនេះមិនជឿទេហើយសាក់លបងតែម្ដងទៅគុំឲ្យដឹងទៅបបាក់មែនខ្ញុំមិនរវល់ទេណៃលោកមិនស្អីទៀតហើយព្រៃលោកក៏ជាមនុស្សថោកទៀតដែរមែនទេអាយយ៉ូអូយ
ចុះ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 ចុ
ក្រត់បាមែនលបាសេរបស់ខ្ញុំបានជាថ្ងៃក្រោយបងបបែករមាស់ថ្នាំមកខ្ញុំទៀតទេផឹកច្រើនក៏ល្អដែរវាអាចការពារសុខភាពនាងដល់ថ្ងៃក្រោយណាអេខ្ញុំមិនមែនជាបំពង់ថ្នាំឯណានាងមិនចង់ញ៉ាំថ្នាំនេះក៏បានដែរចាំថ្ងៃស្អែកខ្ញុំរៀបចំថ្នាំពៅឲ្យនាងមួយឆ្នាំយ៉ាងធំថ្នាំរបស់ខ្ញុំពិតជាស័ក្តិសិទ្ធិល្បីល្បាញណាស់ណានាងញ៉ាំទៅប្រកបជាឆាប់មានកម្លាំងខ្ញុំបានជាហើយតែបងមិនតាន់ជាទេបងតែងតែស្មានថាខ្លួនឯងនេះជាចុងភៅដល់ប្រកាល្បីល្បាញអោះមិនមែនទេខ្ញុំមិនមែនជាចុងភៅទេខ្ញុំគឺសិទ្ធិអ៊ីមិនបានហើយបងក៏និយាយលេងអីថ្ងៃក្រោយបងក៏និយាយលេងច្រើនទីចាប់ពីពេលនេះទៅខ្ញុំចង់ឲ្យបងធ្វើអ្វីបានត្រឹមត្រូវកាលពីថ្ងៃមុនបងនិយាយថាបងចង់ទៅជើងមីជាមួយខ្ញុំតាពាក្យនេះគឺជាពាក្យពិតទេបើសិនជានាងចង់សងសឹកប៉ាជើងអ៊ីខ្ញុំទៅជាមួយនាងទេខ្ញុំត្រូវទៅសងសឹកបើអញ្ចឹងខ្ញុំត្រូវធ្វើសិទ្ធិនេះមិនតរទៅទៀតអេគួរឆ្ងល់ណាស់បងណាស់ចេះតែចោលអ្វីໄວនៅក្នុងភូមិឋានសិននេះតាមពិតទ្រព្យសម្បត្តិអស់នេះហើយនឹងតម្លៃជាមេប៉ាគ្មានស្អីអស់ចាទេតើមានអីគួរស្ដាយទេក៏ប៉ុន្តែខ្ញុំលើកគេនិយាយថាប្រពន្ធបងជាមនុស្សសុភាពរៀបសារចេះរៀបចំគ្រឿងសាបានល្អណាស់តើបងដាច់ចិត្តចោលនាងដែរតាមពិតខ្ញុំហើយនឹងគេគឺអ្នកអេថ្ងៃនេះអ្នកណារៀបការខ្ញុំក៏មិនដឹងដែរខ្ញុំចេញទៅមើលសិនអេជីហ្វុងថ្ងៃនេះណាគេរៀបការតើយើងធ្វើខុសទៀតហើយសុំជួយអស់របងធំអូសុំជួយអស់បងសុំជួយអស់សុំជួយអស់តែទៀតរបងធំផឹកជាមួយពួកយើងហ្នឹងប្រកាសហ្នឹងហ៎មានរិះស្អីដែរតោះអូនទី3ហើយយើងហ្នឹងអូនទី3តិចតិចជួបគ្នាណាអូនទី2អូនទី3ហេសុំជួយអបអរលោកម្ចាស់មានរិះស្អីកើតឡើងហ្នឹងបានជិះមកជួយអបអរខ្ញុំថ្ងៃនេះជាថ្ងៃផ្សំដំណេកលោកម្ចាស់នឹងអ្នកស្រីជាលើកទី2មែនតែជិះគំនិតមិនដែរអ្នកស្រីក៏យល់ព្រមហើយមកតាមកតាលោកម្ចាស់អ្នកស្រីកំពុងរង់ចាំលោកសុំជួយលោកមេកាសិលោកប្រាប់ខ្ញុំតែមិនរស័យកាលណាទូយ៉ាងណាត្រូវតែរកវត្ថុនោះទៅប្រយ័ត្នយឺតសម្លាប់ឯចោលរឿងអីដែលខ្ញុំត្រូវស្ដាប់នោះឯងគឺផ្លូវជ្រើសរើសទីខ្ញុំហ៊ានលេសាជាមួយអ្នកស្រីសិនទេហើយម្យ៉ាងទៀតខ្ញុំប្រាប់លោកដឹងខ្ញុំមិនចង់ធ្វើជាអាយ៉ងលោកទេមិនមែនសម្រាប់លើឯងទេអាឡតានីកុំធ្វើយើងខឹងតែយើងខឹងលោកមេកាស៊ីសំជីសំជីសំជីអេអ្នកតាពីនៅទីនេះធ្វើអីស៊ុយស៊ីនខ្ញុំចាប់ពេលអត់ណាឆ្នាំខ្ញុំទុកណាស់ណាឆ្នាំអីមុនពេលផ្សំដំណេកខ្ញុំត្រូវការឆ្នាំនោះណាអោះខ្ញុំដឹងខ្ញុំនាំលោកទៅយើងឈប់សិនស៊ុយស៊ីននេះធ្វើស្អីនេះនេះមកគាត់ខ្ញុំទៅក្រោយម្លេះលោកមេកាស៊ីលោកកាន់តែបង្ហាញមុខពិតប្រកបរបស់លោកហើយបាននេះថ្មីស្អីបង្ហាញមុខមកពិតប្រកបស្រីចង្រៃនេះវាចង់និយាយផ្សេងចង់ជិះដំមានប្រជាជាមួយយើងផងនាងឯងមិនចង់រួមមែនទេប្រកបអានស្គាមប្លងណាទៅឆ្ងាយទៅទៅឆ្ងាយទៅມັນសៃកាអេមកតាខាងក្រៅអ៊ូអរណាគេធ្វើអីនឹងគេកំពុងតែអបអរលោកម្ចាស់និងលោកស្រីរួមដំណេកជាមួយគ្នាវិញ
មានស៊ីបងមកធ្វើអីនេះក៏ជួបពួកគេសោះសានីមិនបងបកកាយប្រាល្បិចណាប្រកខ្លះពេលបងភ្ញាក់ពីគេបងក៏តែបរិវិធីបងប្រកគេមែនទេប្រកាសជាមិនទេនេះគឺជាល្បិចពួកគេទេខ្ញុំមិនបាននឹងខ្លួនផងបងឆាប់ចាញ់ពីនេះទៅមានស៊ីនេះស្រាប់ខ្ញុំនិយាយសិនសានីមិនមិនខ្ញុំបានទៅច្បាស់ហើយខ្ញុំនៅទីនេះបានប្រយោជន៍អីខ្ញុំមិនចង់ពាក់ព័ន្ធជាមួយបងទេហើយខ្ញុំក៏មិនចង់ធ្វើជាអ្នកបំផ្លាញសុភមង្គលរបស់គ្រួសារបងដែរមិនមែនទេស្ដាប់ខ្ញុំនិយាយសិននេះខ្ញុំមិនចង់ស្ដាប់បងនិយាយទេបងចេញទៅស្ដាប់ខ្ញុំនិយាយសិនខ្ញុំមិនចង់ស្ដាប់ទេចេញទៅឆាប់ចេញទៅនេះនេះសៀចេញទៅស្ដាប់ខ្ញុំនិយាយសិនចេញទៅបងទៅនេះចេញទៅនេះនេះសៀលោកមិនប៉ះសិនអីយ៉ាលោកចង់ទុកទីនេះជាផ្ទះលោកឯលោកអីសេះមិនស្មានថាលោកមានការសឺធ្វើបាបលោកដល់ម្លឹងគេមិនរៀបចំបន្ទប់ទទួលលោកទេអីយ៉ាមិនទេខ្ញុំចង់ដេកនៅផ្ទះបាយនោះព្រោះថាពេលដែលខ្ញុំភ្ញាក់ភ្លាមឃើញមហូបឆ្ងាញ់ឆ្ងាញ់នោះខ្ញុំពួយភ្លាមអីយ៉ាលោកម្ចាស់សិនណាលោកជួយចិត្តដេកក្នុងផ្ទះបាយណាអ្នកអញ្ចឹងឲ្យបានជាលោកបកកែធ្វើមហូបយ៉ាងនឹងខ្ញុំឥឡូវនេះសួយសម្បាប់ណាដាក់មួយចានសិនដាក់មួយចាននឹងកាត់សាញ់បំបត្តិទុកលោកអីសិលោកដឹងទេខ្ញុំពិតជាកោតសរសើរលោកណាលោកមិនចេះកាត់ទុកអីសោះនេះណានាថាគ្មាននោះបើលោកធ្វើមហូបខ្ញុំញ៉ាំទេខ្ញុំពិបាកចិត្តខ្លាំងណាស់ណាលោកអីសិលោកចូលចិត្តមហូបអីដែរអូខ្ញុំចូលចិត្តមហូបដែលមានរហាស្នាមថាខ្មោចឆៅនឹងមនុស្សចិញ្ច្រាំចូលគ្នាពវិនបតាំងលីគ្នាផ្អែមនឹងជាឆ្ងាញ់យ៉ាងណារីបងប្អូនយើងទាំងពីរខានផឹកស្រាជាមួយគ្នាយូរជឿល្មមអង្គល្មមទីពីរលោកម្ចាស់ទាំងពីរមិនឃើញលោកម្ចាស់សិនទេហីកែងគាត់ចូលក្នុងបន្ទប់ហើយតើនេះនាងទៅជម្រាបលោកបងធំទៅឲ្យគាត់មកផ្សារសាជាមួយពួកយើងមែនទេកុំភ្លេចបងប្អូនយកសិនណាមកអញ្ជើញលោកអ្នកណាអ្នកស្រីខ្ញុំស្មានថាមូតានប្រហែលឆ្នាំមកនេះនាងតែទៅធ្វើខុសជានិចយើងអត់អាននាងក៏មិនតិចដែរក៏ប៉ុន្តែលើកនេះនាងធ្វើឲ្យខ្ញុំអាម៉ាស់មកខ្លាំងណាស់អើខ្ញុំទៅតាមលោកម្ចាស់លោកម្ចាស់នៅក្នុងបន្ទប់នាងស៊ីអើនាងស៊ីអ្នកនាងស៊ីនោះមកពីណាទៀតហើយហាមានភ្ញៀវកិត្តិយសនៅក្នុងផ្ទះមិនបានទីខ្ញុំមិនដឹងអញ្ចឹងណោះអ្នកស្រីអ្នកស្រីប្រកាសជាអ្នកស្រីសេះនាងខ្ញុំឈ្មោះសៀហងម៉ៃអ្នកនាងស៊ីបានស្នាក់នៅក្នុងភូមិឋានខ្ញុំច្រើនថ្ងៃហើយក្នុងនាមខ្ញុំជាអ្នកស្រីបើជាគ្មានដឹងអ្វីបន្តិចសោះសូមអ្នកនាងអភ័យទៅផងចុះអ្នកស្រីសិនមិនបាច់គួរសំពេចទេនាងខ្ញុំនឹងចេញពីនេះភ្លាមឈប់សិនឯណាលោកម្ចាស់របស់យើងអ្នកស្រីមានប្រសាសន៍ថាម៉េចនេះគាត់មិននៅជាមួយអ្នកស្រីទេខ្ញុំលឺថាប្រហែលថ្ងៃនេះ
គាត់បានស្ដាក់នៅក្នុងបន្ទប់របស់នាងអ្នកស្រីសិនខ្ញុំនៅលោកម្ចាស់សិនគ្មានទាក់ទងអីទេសូមអ្នកស្រីកុំសម្លឹងមកខ្ញុំបែបនេះនាងមិនទៅខ្ញុំសង្ស័យលើខ្ញុំបើសិនជាអ្នកដតីវិញប្រកាសជាចាត់ទុកនាងជាចៅហើយអេតើបានន័យថាម៉េចនាងលៀបលន់នៅក្នុងផ្ទះខ្ញុំអញ្ចឹងបើមិនមែនទុកនាងជាចៅទុកជាស្អីអ្នកស្រីអ្នកនាងក៏បាក់សេងអ៊ីងធ្វើឲ្យរបួសដូច្នេះហើយអាចមិនមាត់បើសិនជាខ្ញុំដឹងថាភូមិឋានតកោសិនទទួលភ្នាក់បែបនេះខ្ញុំមកទេល្អណាស់មិនតាត់ដឹងអីផងក៏ចង់ដេញខ្ញុំចេញទៅហើយឯងល្អណាស់ចាំមើលតានាងបកាយយ៉ាងណាហើយក្រោយជប់នេះអ្នកស្រីអ្នកនាងសៀបកាយវិជាសម្រាប់ខ្លួនបើសិនអ្នកដតីវិញវាយឈ្នះអ្នកស្រីទេអ្នកមកក៏រៀងច្រើនពេកហើយណែលោកមិនបាក់សិនណាពួយទៅដាក់ទៅបើមិនធន់ស្វឹងទៅក្បាលឈប់លោកស្រីខ្ញុំផឹកអស់ច្រើនណាស់ចានេះលោកបង្ហើយអស់ហើយតែខ្ញុំសុខចិត្តផឹកមិនបាច់ងើបអេលោកម្ចាស់មិនក៏លោកម្ចាស់នៅទីនេះគេទាំងអស់គ្នាតាមរកលោកម្ចាស់ណាស់ណាខ្ញុំចង់ចូលបន្ទប់នេះខ្ញុំចង់ធ្វើជាអាយ៉ងគេទេលោកម្ចាស់កុំនិយាយតែបដាខ្ញុំមិនតរវត្ថុទៅបើពួននេះណាវត្ថុទៅស្អីទៅយើងមិនត្រូវការទេយើងមិនដឹងពីវត្ថុទៅស្អីទេលោកមានទេអ្ហមកទេឆាប់មកលោកម្ចាស់និយាយថាម៉េចនេះប្រាប់ខ្ញុំមកនាងមេកាស៊ឺប៉ពុតមួយខ្ញុំបាននិយាយហើយតាលោកមេកាស៊ឺនោះគាត់ជាមនុស្សអក្រក់ណាស់លោកគាត់តែប្រយ័ត្នខ្លួនមិនអញ្ចឹងនេះមិនជាប៉ពុគាត់ទេមិនមែនទេបើមិនអញ្ចឹងទេខ្ញុំមិនជួយលោកនោះអាសំតសំតនេះមិនសំជាប៉ពុគាត់ទេឡោះខ្ញុំជិះនេះលោកប្រាប់មកលោកមេកាស៊ឺឲ្យលោកធ្វើអីខ្លះគាត់ប្រាប់ខ្ញុំទៅលើវត្ថុទិព្វក្រសាសិនគឺវត្ថុទិព្វគឺវត្ថុទិព្វណាគឺវត្ថុទិព្វស្អីតែព្រេមួយគឺវត្ថុទិព្វមិនពេតឲ្យលោកម្ចាស់ស្លាប់ក៏បានប្រាប់មែនទេត្រូវហើយគាត់ជឿថាវានៅក្នុងបន្ទប់អ្នកស្រីក៏បង្ខំឲ្យខ្ញុំទៅដេកជាមួយអ្នកស្រីរួចហាច់ឆ្លៀតរកឱកាសលួចយករបស់នោះមកឲ្យគាត់ចាំទីមនុស្សម្នាក់នេះពិតជាអាក្រក់ណាស់ហេតុអីក៏យើងមិនយកឬខ្ញុំទៅនិយាយប្រាប់អ្នកស្រីទៅពេលមកវិញខ្ញុំចង់និយាយប្រាប់គាត់ដែរតែលោកមេកាស៊ឺហាមខ្ញុំមិនឲ្យនិយាយទេខ្ញុំចាញ់បោកគេហើយចុះឥឡូវនេះយើងនិយាយមិនកាត់ហើយពេលនេះហើយក៏និយាយប្រាប់គាត់អីអ្នកស្រីគាត់ឆេះឆាវណាស់បើគាត់ជាសម្លាប់លោកចាស់ជាពិសេសថ្ងៃនេះនៅក្រៅក៏ពឹងតែអបអរសាទរលោកលោកបែរជាលាក់ខ្លួននៅទីនេះធ្វើអញ្ចឹងធ្វើឲ្យលោកស្រីអាម៉ាស់មកគាត់ខ្មាស់គេខ្លាំងណាស់អញ្ចឹងគិតមិនទេឥឡូវនឹងតន់យឺតពេកទេលោកឆាប់ទៅសុំទោសគាត់ដែរហើយឲ្យឆាប់ឡើងតែឆាប់មកអូនសំឡាញ់អូនសំបងមកធ្វើអីទីបងមកបំពេញទូននីតិជាប្តីមកចេញពីនេះភ្លាមទៅអាអូនយ៉ាងម៉េចទៀតហើយក្រែអូនឯងយល់ព្រមនឹងបងហើយតើសាស្ត្រណាជាមួយនាងសៀននោះមិនអស់ចេះចង់ព្រោះដៃគ្នាមកធ្វើបាបខ្ញុំមិនទេហេតុអីក៏អូននិយាយអញ្ចឹងព្រោះអីរូបបងក៏ចាញ់បោកគេដែរណាបងជាស្រីចង្រៃនោះម្លាក់ក្នុងផ្ទះតើបងមានទុកខ្ញុំជាប្រពន្ធបងដែរទេផ្លូវចាប់ផ្ទះអើយផ្លូវចាប់ផ្ទះអើយនាងសៀនចាំយកធុកទាំងឡាយលើឡើងអត់ដែរចាំចាប់ឡើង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 
អានណាក្លឹបឯកាសិមានបន្តជាអញ្ចឹងមិនសុខសុខសោកមានភ្លឺចិត្តទេគាត់ជំនាញគេដុតដែរទោះខ្ញុំជួយទៅមកនានីស៊ីនៅខាងក្នុងនានីស៊ីអេរបស់ធំរបស់ផ្លៃថាប់ទេមិនដឹងគេទៅចេះបើគេមិនខ្លាចស្លាប់ទេឲ្យគេស្លាប់ជាមួយគ្នាចឹងនានីស៊ីលោកម្ចាស់ផ្លែនេះសាចេញតបាត់ហើយតបាត់ហើយហេតុអីគាត់ឆ្លើយជាមួយអ្នកស្រីហើយក៏ទៅបាត់ដែរបើគាត់ជានាងខឹងខ្លាំងពេកចឹងឥឡូវកុំគិតច្រើនឆាប់គឹមនេះសិនណាឆេះបានល្អណាស់ពិតជាឆេះបានល្អមពិតជាល្អមនេះឯងនិយាយថាម៉េចហេះគាត់រវល់គេអីឯងជាអ្នកដឹកផ្ទះមែននេះបើឆេះស្លាប់មនុស្សក្នុងទទួលសិនអស់ទៀតកាន់តែផ្សាឯងអូទោះជាសម្រាប់យើងក៏យើងមិនជឿថានានីស៊ីជាអ្នកដុតដែរយើងក៏មិនជឿថានានីស៊ីដុតផ្ទះដែរប៉ុន្តែសំណាក់ហ្នឹងដែលយើងបានប្រលត់តន់ពេលទើបឲ្យផុតគ្រោះថ្នាក់អីពូនឹងទៅពីអ្នកណាដឹងថាផ្លូវឆាប់តែមុនគេគេលោកម្ចាស់ស៊ីក៏នៅណាកាត់ទៅពីនេះផ្លូវឆាស់ហើយពិនិត្យធ្វើអីដែរប្រកាសជាមានអ្នកដុតដែរអេលោកមកាស៊ីលោកមកចង់ពេលហើយកន្លែងដែលកើតហេតុនោះលោកពិនិត្យឃើញយ៉ាងម៉េចដែរខ្ញុំអស់ពិនិត្យដែរនៅខាងក្រៅផ្ទះចាក់សុទ្ធតែប្រេងនៅមានទៀតគេបានយកខ្សែជ្រលក់ប្រេងអស់គ្រប់ទីកន្លែងនៅបន្ទប់ខាងក្រៅបន្ទប់ទទួលភ្ញៀវបន្ទប់ដាក់អុសសុទ្ធតែមានជាតិប្រេងទាំងអស់សំណងអស់យើងដឹងទាន់បើមិនចឹងទេភូមិឋានសិនប្រកាសទៅត្រីឆេះខ្ទេចខ្ទីអស់ហើយតើនរណាទៅនោះហ៊ានប្រាល់ល្បិចថោកទាបបែបនេះម្នាក់ចង់ដុតបំផ្លាញភូមិឋានសិនឲ្យខ្ទេចទាំងអស់គេប្រកាសជាមានគំនុំធំណាស់ជាមួយតកោសិនតាមខ្ញុំយល់មនុស្សប្រកាសជាបពុរបស់បាក់ឈិងអ៊ីបពុឈិងអ៊ីពួកគេធ្វើម៉េចឲ្យចូលបានទៅមែនណាអ្នកជំនាញកន្លែងយើងមានអ្នកយាមច្រើនខាងត្បូងខាងជើងឆិតតែមនុស្សនៅក្នុងគ្រួសារយើងនៅខាងកើតយើងគឺបាក់ឈិងអ៊ីនៅខាងលិចគឺជាកូនចៅរបស់បាក់ឡុងវ៉ាមនុស្សនៅដំណាក់ឈិងអ៊ីហេតុអីក៏ចូលបានឲ្យងាយៗយ៉ាងនេះលុត្រាតែលុត្រាតែយ៉ាងម៉េចលុត្រាតែនៅក្នុងសំណាក់តកោសិនមានរនុកក្នុងទើបអាចធ្វើបានយកមកហូបមិនតោកដៃ5បាទថាកែអូនាងខ្ញុំត្រូវកម្មតបមួយអូនាងពិតជាសំណងមែនបន្ទប់របស់ខ្ញុំពេញអស់ទៅហើយភ្ញៀវម្នាក់ទៅមិនទៅផុតបន្ទប់នៅទំនេរល្អសូមនាងជើញបាទមកជើញនាងសូមជើញជើញទៅកណោបាទអេនាងស៊ីនាងក៏មកដែរចាំមិនដែរខ្ញុំមកមិនបានទេអីក្រែងនេះនិយាយថាស្អប់ជាងលីងណាស់ប្រអមចាស់បាទតាមខ្ញុំយល់លោកមិនតាមយកច្បាស់ទេថ្ងៃក្រោយលោកនឹងយល់ថាស្រីស្រីឆាប់ផ្លាប់ដោយគំនិតណាមានអ្នកខ្លះយល់ថានៅក្នុងភូមិឋានសិនយើងមានមនុស្សបង្កប់តែខ្ញុំមិនយល់ស្របទេហេតុអីក៏មិនចោទថាមានមនុស្សមកពីខាងក្រៅព្រោះតែមានកំហឹងអ្វីមួយស្រាប់តែមានគំនិតចង់ដុតផ្ទះគ្រូសាតកោសិននេះទៅអ្នកបងអ្នកបងសង្ស័យនឹងនាងសៀតដុតផ្ទះមិនសមហេតុផលទេតែខ្ញុំនិយាយការពិតទៅចុះលើកនេះមានការរៀបចំល្អល្អជាមុនហើយមានគម្រោងការច្បាស់លាស់ណាឆ្លៀតពេលដែលពួកយើងកំពុងតែសប្បាយហើយស្ពេចប្រហែសក៏ដុតសំណាក់តកោសិនឲ្យចែកខ្ទេចតែម្ដងតែរឿងដែលសំខាន់ជាងនេះគឺចង់សម្រាប់រងធំត្រូវទេហើយនេះហើយគឺយកផ្ទះសំណាក់តូចចាប់ដើមមុនដើម្បីឲ្យលបងធំស្លាប់នៅក្នុងបន្ទប់ជាមួយអ្នកនឹងស៊ីខ្ញុំនិយាយខុសបើមានជនបង្កប់ខ្លួនមែនឬមិនមានជារឿងធម្មតាទេអ្នកទាំងអស់គ្នាក៏មិនបាច់គួរសមដែរយើងនិយាយគ្នាត្រង់ៗទៅតើអ្នកណាជាអ្នកបង្កប់ខ្លួនហើយអ្នកណាជាអ្នកធ្វើរឿងនេះតើអ្នកណាគួរឲ្យសង្ស័យជាងគេឡងខ្ញុំឯកភាពជាមួយបងទី2បានបើអញ្ចឹងម្នាក់ម្នាក់និយាយរៀងខ្លួនទៅនៅពេលភ្លើងឆេះតើអ្នកទាំងអស់គ្នាណែនណាបើអ្នកណានិយាយរឿងមិនច្បាស់លាស់ទេអ្នកនោះគឺគួរឲ្យសង្ស័យជាងគេ
នាងនិយាយមុនតាមិនក៏សួរខ្ញុំមុនខ្ញុំសង្ស័យលឿននេះនាងនិយាយតាអ្នកប្រុសចង់សង្ស័យខ្ញុំហ្មងត្រូវហើយតើប្រយ័មហើយនិយាយតាតើអ្នកប្រុសទៅផ្នែកត្រង់ណាហាឆាំនិយាយមកតើនាងមកពីណាហេតុអីមកនៅក្នុងគ្រួសារខ្ញុំមកនៅទីនេះដើម្បីអីលោកអ៊ីហ្វូអាយនិយាយនេះដូចជាហួសហេតុពេកហើយយ៉ាម៉េចចង់ការពារសង្សារមែនទេប្អូនស្រីរឿងរបស់នាងនិងបងថ្លៃរបស់ប្អូននោះបងដឹងអស់ទៅហើយដើម្បីការពារមុខមាត់អ្នកទាំងអស់គ្នាបានជាបងមិនចង់និយាយស្អីទេប៉ុន្តែមកដល់ពេលនេះសូមបីតែខ្លួនបងក៏បាត់បង់កិត្តិយសហេតុនេះបងមិនអាចលាក់បាំងតទៅទៀតទេបងអ្នកទាំងអស់គ្នាចង់ដោះស្រាយបញ្ហានេះយើងមិនអាចច្រឡោតបានទេនាងឈិញអ្វីដែលសិនអ៊ីហ្វូននិយាយមិញនេះមិនមែនក៏ចង់ចោទនាងថានាងជារនុកក្នុងទេម្យ៉ាងវិញទៀតពួកយើងនៅទីនេះពួកយើងត្រូវតែដោះស្រាយបញ្ហានេះឲ្យបានច្បាស់លាស់ចង់ខ្ញុំនិយាយពេលដែលភ្លើងឆេះនោះគឺខ្ញុំកំពុងតែគេងកំពុងតែដេកតើមានអ្នកណាបានឃើញហាអ្នកប្រុសនិយាយថាម៉េចហ្នឹងខ្ញុំមិនទាន់មានប្តីខ្ញុំចង់គេងតើអ្នកណាមើលឃើញលោអញ្ចឹងបានន័យថាគ្មានសក្តិសិទ្ធិមែនទេហាសិនអីភុងលោកធ្វើនេះដូចជាប្រឆាំងខ្ញុំពេកហើយបានខ្ញុំតកោឈិញមិនទ្រាំឲ្យអ្នកទាំងអស់គ្នាស្ដីឲ្យខ្ញុំនោះទីខ្ញុំនៅរើចេញពីទីនេះទោះជានាងចេញពីទីនេះក៏មិនអាចលុបបាត់នៅរឿងសង្ស័យដែរសិនអីភុងនិយាយស្អីក៏ដោយក៏មិនខំខ្លាំងពេកកុំឲ្យមានផលលំអសោះលំងឈិនលំងចង់រឿងជាមួយខ្ញុំមែនទេឥឡូវដល់វិញលំងហើយនៅពេលដែលភ្លើងឆេះលំងនៅណានិយាយទៅមើលអូខ្ញុំហ្មងខ្ញុំកំពុងផឹកស្រាជាមួយបងទី3អឺពេលនោះពេលនោះគេប្រញាប់ទៅប្រគុណគេទៅប្រគុណបងទី3បងនិយាយនេះត្រូវទេអឺត្រូវហើយខ្ញុំក៏ឃើញគាត់ទៅប្រគុណដែរតើមានអ្នកណាទៀតឃើញប្រពន្ធឯងមើលឃើញមែនទេប្រដេផ្ដាយើងចូលទៅប្រគុណមែនតើយ៉ាងម៉េចចាំឲ្យគេមើលឃើញហ៎អេសិននីហ្វូកន្លងមកយើងទៅជាមួយឯងមែនតែឯងកុំយកពេលនេះមកចោលយើងអស់ហើយកុំនិយាយច្រើនឯងគួរឲ្យសង្ស័យជាងគេនិយាយខ្ញុំមិនទុកចិត្តលោកម្ចាស់សុនយឺណាស់ហើយខ្ញុំយល់ថាគេគួរឲ្យសង្ស័យណាមិនបែនទេលោកម្ចាស់សុនចូលក្នុងអង្គនលោកម្ចាស់ជាងក៏មិនដឹងណីណាគាត់គួរឲ្យសង្ស័យដល់ហើយនឹងធ្វើម៉េចនឹងសង្ស័យថាលោកម្ចាស់ជាងមិនប៉ិតទេដែរប្រកាសជាមិនទុកគេទេលោកម្ចាស់ថាណែណាដល់វិញខ្ញុំសួរម្ដងហើយលោកមេកាស៊ីពេលនោះលោកនៅកន្លែងណាដែរលោកម្ចាស់មិនក៏លោកសង្ស័យលើខ្ញុំខ្ញុំជាអ្នកដឹងថាភ្លើងឆេះបើខ្ញុំជាអ្នកដុតមែនខ្ញុំចាំបាច់ស្រែកជំទាវឲ្យគេដឹងហ៎ត្រូវហើយអ្នកណាគេទៅសង្ស័យលោកមេការស៊ឺចេះតែចង្កឹះនោះអេសិននីហ្វូឯងសង្ស័យយើងយើងមិនតន់សួរឯងផងពេលដែលភ្លើងឆេះផ្ទះនោះឯងនៅណាដែរឯងនិយាយមកឯងនិយាយមកឯងនៅណាអាយ៉ានៅពេលដែលភ្លើងឆេះផ្ទះនោះអ្នកណាក៏គេឮសម្ដីឯងមិនឈឺគេដែរហ៎ឯងនិយាយថាភ្លើងឆេះចំពេលល្អណាស់ភ្លើងឆេះចំពេលល្អមែនហើភ្លើងឆេះផ្ទះសំណាក់តកូសិនទាំងអស់គ្នាស្លាប់ជាមួយគ្នាតែម្ដងតែមែនទេហ៎ឯងនិយាយមកតាមពិតឯងមានគំនិតស្អីហ៎យើងគ្មានគំនិតអាក្រក់ទេយើងគ្រាន់តែស្អប់បងយើងតែអូឯងស្អប់បងប្រុសរបស់ឯងហេតុបានជាស្អប់គាត់ឯងចាំនិយាយភ្លាមមកមានតាក់តងស្អីនឹងឯងគ្មានតាក់តងយើងល្អយើងសួរឯងមើលពេលដល់ភ្លើងឆេះផ្ទះណាឯងនៅណាឆ្លាក់យើងកំពុងតែដេកហ៎ថាម៉េចឯងកំពុងតែដេកទេចុះហេតុអីនៅនឹងឈីនៅក្នុងបន្ទប់របស់ឯងឯងសង្ស័យនឹងទៅវិញឯងធ្វើឲ្យនឹងរើចេញពីទីនេះឯងនិយាយទៅមើលតើឯងដេកនៅណាតើមានអ្នកណាឃើញឯងខ្លះអ្នកណាអ្នកណានិយាយមកយើងអ្នកណាទៅបានហើយឈប់ឈ្លោះគ្នាទៀតទៅបានទៅសួរដេញដាល់ទៀតតើបានប្រយោជន៍អីម៉ែណៃនៅពេលភ្លើងឆេងតើអ្នកស្រីនៅណាដែរអ្នកក៏និយាយតែផ្ដាស់ពេលឯងអ្នកស្រីនៅក្នុងបន្ទប់លោកម្ចាស់កណិតទីនោះដែរតើបងប្រកាសជាអត់ឃើញហើយព្រោះបងទៅតាមលោកម្ចាស់ខ្ញុំឃើញច្បាស់ណាស់គឺអ្នកស្រីឡើងតាមបង្អួចខាងនោះអ្នកស្រីឡើងតាមបង្អួចនឹងហេតុអីគាត់ប្រហែលជាដុតផ្ទះរួយហើយទម្លាក់កំហុសទៅលើអ្នកនាងស៊ីកាត់ស្អប់អ្នកនាងស៊ីណាប្រកាសជាអញ្ចឹងមែននឹងគួរអស់សម្លេចមែនពួកគេសង្ស័យអ្នកនេះសង្ស័យអ្នកនោះអេហេតុអីក៏មិនសង្ស័យខ្ញុំផងតែមិនក៏មិនសួរថាពេលភ្លើងឆេះខ្ញុំនៅណាដែរតើមានអ្នកណាដឹងទេលោកម្ចាស់លោកម្ចាស់នៅក្នុងផ្ទះបាយពេលខ្ញុំនៅផ្ទះបាយភ្លើងមិនទាន់ឆេះទេខ្ញុំតាមលោកម្ចាស់រស់គឺខ្ញុំចំណាដុតតាស្រាប់បានទេយើងជាគ្រួសារតែមួយយើងគួរតែរួមសុខទុក្ខជាមួយគ្នា
ឥឡូវនេះព្រោះតែរឿងមួយនេះយើងគិតតែឆ្លោះគ្នាតើបាបប្រយោជន៍ទេឥឡូវនេះខ្ញុំមិនខ្វល់ថាមេតខ្វាំងមកបង្កប់ខ្លួនឬក៏អត់នោះទេមកសម្រាប់ខ្ញុំចុះខ្ញុំទ្រាំលែងបានហើយអ្នកទាំងអស់គ្នាចោទថាខ្ញុំជាអ្នកដល់ផ្ទះទៅបានហើយខ្ញុំជាជនមានទោសខ្ញុំនិយាយរឿងនេះតែយ៉ាងហើយបានជាលបងធំយើងមានចិត្តទូលាយ៉ាងនេះណោះអូអូប្រហែលជាគាត់ជាអ្នកដុតមែនដែរណានេះសុំចេញមែនបំរើមើលតើតើថៃកែឲ្យបន្ទប់ខ្ញុំមួយមកអីយ៉ាសុំទោសណានេះបន្ទប់ខ្ញុំនឹងពេញអស់ហើយថាម៉េចហាងប៉ៃកងជាហាងដ៏ល្អនៅក្នុងស្រុកនេះខ្ញុំមិនចង់ទៅផ្ទះសំណាក់តូចតាចនោះទេប៉ុន្តែបន្ទប់ខ្ញុំពិតជាពេញមែនណាមែនមិនកថាគ្មាននោះខ្ញុំស្នាក់នៅតែម្នាក់ឯងបន្ទប់របស់ខ្ញុំធំពេកហើយបើសិនជាអ្នកនេះមិនយល់តោះទេអាចស្នាក់នៅជាមួយខ្ញុំបានចាំមិនដែរបងស្រីសំឡាញ់មានចិត្តទូលាយណាអញ្ចឹងក៏បានដែរអញ្ចឹងនាងស៊ីអរុនសុស្ដីអរុនសុស្ដីអឺការពិតគឺជាអ្នកនាងស៊ីហុងម៉ៃទេចាស់គឺខ្ញុំនឹងហើយតើអ្នកនាងឈ្មោះអីដែរម៉ាយើងសាកលមើលមើលហិចបាក់សៃហងមិនជាដូចគេនិយាយមែនចាំជាអស្ចារ្យណាបាក់ខ្ញុំទីមកខាត់ទេនាងប្រកាសជាបាក់សៃហងពណ៌ស្វាយឈីងអ៊ីហងមែនទេគួរសំពេកហើយមិនហ៊ានទទួលទេសំជើញហើយនិយាយពីតកោសិនវិញបើជាធ្វើខ្ញុំខឹងចង់ស្លាប់ទៅហើយខ្ញុំក៏យ៉ាងដែរពួកគេចាត់ទុកខ្ញុំជាចោរខ្ញុំមិនអាចត្រប់មកទៀតទេម៉ាផឹកទៅសិនអ៊ីមិនពិតជាថោកទៀតមែនសិនអ៊ីមិនថោកទៀតមិននេះស៊ីនេះស្រាប់ខ្ញុំនិយាយសិនខ្ញុំណែមិនកុំស្ដាប់គេនិយាយសិនណែនេះលោកមានកាយដែរមិនទៅណាទេបងបោកប្រាស់អ្នកណាទៀតហើយបោកប្រាស់ខ្ញុំមិនទាន់អស់ចិត្តទេឯងឥឡូវនេះចង់មកបោកប្រាស់អ្នកនាងសៀទៀតហើយឯងតែគេមិនល្ងងដូចជាខ្ញុំទេគេបោកប្រាស់នាងពិតមែននេះអត់ទេគ្មានរឿងចឹងទេសិនអីមិននៅមុខខ្ញុំបងហ៊ានបង្កាយផងគ្មានរឿងចឹងទេបានអ្វីដែលឆាសិនបាននិយាយនោះតាមពិតគឺសុទ្ធតែជាការពិតទាំងអស់ពិតមែនឡើយអេប្រកាសជាមែនទេល្អណាស់ឆាងសុំកណៃទីនេះដែរលោកចង់និយាយជាមួយគេទេគេណានេះណាចាំខ្ញុំមានពាក្យខ្ញុំពិតជាស្រឡាញ់នេះខ្ញុំនិយាយសិនលោកឯងកំសាកណាចង់និយាយថោកទីមែនណានេះស៊ីនេះជាការយុត្តិធម៌ទេពិតជាការយុត្តិធម៌មែនណាចាំជិះចម្លែកមែនសិននេះមិនមិនដាច់យកចិត្តនឹងអ្នកដទៃទេគេច្រើនដដែលបោកប្រាស់ប៉ុន្តែហេតុអីបានចំពោះនាងអនុស្រឡាញ់គេខ្លាំងម្ល៉េះចំណែកយើងវិញយើងមិនដែលធ្វើបានអ្នកណាទេពួកនាងបាច់ជាស្អប់យើងដោះឆ្អឹងតែយើងបានធ្វើខុសត្រង់ណាទៅលោកម្ចាស់កំអានអស់សង្ឃឹមអីណាមានស្រីច្រើនណាស់ដែលគេស្រឡាញ់លោកម្ចាស់នោះអ្នកនាងស៊ីនាងទៅបាត់ហើយគ្មានអ្នកណាស្រឡាញ់ខ្ញុំទៀតទេនៅក្នុងលោកនេះមិនមែនមានតែនាងម្នាក់ទេតែខ្ញុំស្រឡាញ់តែនាងស្រឡាញ់តែនាងម្នាក់គាត់លោកមិនប៉ះសិនណាហេតុអីបានជាលោកមកទៀតហើយលោកប្រហែលជាមានស្រាហើយមើលខ្ញុំយល់ថាពេលដែលខ្ញុំជុំមកលោកអស័យខ្ញុំហាក់ដូចជាធូរទ្រង់សម្បត្តិកុំខ្វល់ពីរឿងធូរមិនធូរដាក់មួយចានសិនណាយកមកយាយមានរឿងអីស្មុគស្មាញចំបាញ់ចិត្តទៀតហើយលោកអស័យលោកនិយាយមកបើលោកមិនមែនជាអស័យលោកគិតយ៉ាងម៉េចដែរខ្ញុំមិនខ្ញុំអីយ៉ាក្នុងនាមខ្ញុំជាអ្នកកម្មសិលណា
តាមពិតខ្ញុំមិនមែនខ្ញុំទេគេថាខ្ញុំមិនខ្ញុំលោកមិនលោកខ្ញុំគឺលោកលោកគឺជាខ្ញុំតាមពិតតាពីនឹងមានអីគួរប្លែកទៅអើអីយ៉ាលោកមិនដឹងទេលោកមិនដឹងថាលោកកំពុងតែស្មុគស្មាញពីរឿងស្អីទេអើខ្ញុំក៏មិនដឹងដែរលោកអីអ្នកលោកអីអាត្មានិយមពេកហើយអាត្មានិយមរឿងរុះរឿងរុះគិតតែពីខ្លួនឯងនឹងយកកិច្ចការណាដែលមិនជារបស់ខ្លួនឯងយកមកទម្លាក់លើខ្លួនឯងប៉ណ្ណឹងយល់ហើយនឹងចំណែកខ្ញុំវិញណាយើងមិនខ្វល់រឿងអញ្ចឹងនេះចំណែកឯធោប្រឹងនិយាយថាគេមិនអោយរឿងរុះពេកហើយគេនិយាយថាកិច្ចការស្អីក៏ដោយកុំអោយគិតច្រើនពេកបើសិនជាមិនគិតចេះកាត់ចិត្តតើមានស្អីដែលនាំឲ្យពិបាកចិត្តនោះមិនអោយគិតបើមិនអោយគិតទេតើបានប្រយោជន៍ស្អីទេអឺផលប្រយោជន៍តើផលប្រយោជន៍ស្អីទៅអត់ទេខ្ញុំចាំបាននេះថាគឺខ្ញុំចង់ធ្វើជាមនុស្សដូចខ្លួនឯងបើខ្ញុំធ្វើមិនបានទេគឺខ្ញុំដូចជាអ្នករត់ទេអញ្ចឹងហើយការពិបាកតែប្រមាណគឺការតែពិបាកលើដែរអីយ៉ាយ៉ាលោកឯងនឹងមិនយល់ស្អីសោះមិនយល់តាក់តិចសោះមកពីលោកឯងនឹងរឹងរូសខ្លាំងពេកណាស់ត្រូវលោកនិយាយត្រូវបើសិនជាខ្ញុំធ្វើជាសិននេះមិនមែនខ្ញុំចាំបាច់ចង់ឈ្នះតែធ្វើជាមើងសេវ៉ាធ្វើអីទៀតមែនទេម្យ៉ាងទៀតអ្វីដែលខ្ញុំធ្វើពេលនេះគឺសិននេះមិនជាអ្នកធ្វើទាំងអស់មិនមែនមើងសេវ៉ាខ្ញុំទេមិនអញ្ចឹងខ្ញុំចាំបាច់គិតចាំធ្វើទៀតបើសិនជាគេពេញចិត្តគេពេញចិត្តសិននេះមិនបើសិនជាគេជាគេក៏ជាសិននេះមិនដែរហើយតែបានជាខ្ញុំមិនហ៊ានធ្វើនេះមិនជាការពៀកខ្ញុំឯណាតាមកាពិតមើលសិននេះមិននេះគេចុះចិត្តធ្វើអំពើអាក្រក់ហ្នឹងលោកអីនេះបកកាយលើកឧទាហរណ៍ពេកហើយសូមឲ្យតែខ្ញុំចំណាស់នឹងហើយក៏ខ្ញុំនឹកមិនឃើញដែរយ៉ាងម៉េចខ្ញុំនិយាយខុសទៀតហើយហើយធ្វើបាត់តែជាបោះលោកមិនត្រឹមត្រូវតែខ្ញុំនឹងមិនអាចតវ៉ាជាមួយលោកបានចម្លែកណាស់ទេជប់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 ចាំខ្ញុំគិតមើលសិនបើសិនជាលោកមិនជាសិនអ៊ីមិនអញ្ចឹងអឺអ្វីដែលលោកធ្វើនោះលោកមិនចាំអាចទទួលខុសត្រូវទេគឺសិនអ៊ីមិនជាអ្នកទទួលខុសត្រូវហើយលោកនិយាយនេះពិតជាមិនខុសទេហោមិនបានជាលប់លិនបាយបិនទៅជាបាយបាត់អញ្ចឹងហឺជប់សិនបើសិនជាលោកជាសិនអ៊ីមិនហេតុអីក៏ថាខ្លួនឯងមិនជាសិនអ៊ីមិនរឿងនេះខ្ញុំដូចជាមិនយល់ទៅសោះអឺអេបើអញ្ចឹងមឹងសៀវភៅជានរណាទៅហេណែវើវើវើណែមឹងសៀវភៅជានរណាទៅណែមឹងសៀវភៅនេះជាស្អីគេទៅហឺចំឡែកមែនមិនទាន់និយាយចប់ផងបាត់សមល់ឈឹងតែម្ដងមិនស្អីក ah